ប្រលឹមឃ្លាតគុំឋានទៅទីក្រុងក្នុងបំណងចង់បន្តការសិក្សាយកចំណេញជួយដល់ពងម៉ែគ្រួសារសាងអនាគតមួយឲ្យល្អប្រពៃនឹកពុកម៉ែចំកែស្រែធ្លាប់សុខសាន្តនឹកភូមិឋានដែលខ្ញុំធ្លាប់រួរលថ្ងៃធ្លាប់ឃ្វាលគោរងក្តាមខ្យងធ្វើចំណៃរំបាច់ត្រីដាំងមងកៃក្នុងត្រពាំងអោមេជអើយតើនាងចាំរឿងខ្ញុំទេចង់ជួបស្នេហ៍នឹងអនុសាចុងនបតខ្ញុំមិនដែលភ្លេចគ្រីដែលកំសត់ពេលធ្លាប់អត់រោគក្តាមខ្យងធ្វើអាអោវាស្រែមាខែចំរត់ស្រីទុំពេលនោះខ្ញុំអស់រោទេទៅស្រែចំកាដឹកកូនដាប់ជាមួយបងប្អូនគ្រួសាររួចកាលណាបោកបែនស្រូវដាក់ចុងរុកអោមេជអើយតើនាងចាំរឿងខ្ញុំទេចង់ជួបស្នេហ៍នឹងអនុសាចុងនបតខ្ញុំមិនដែលភ្លេចគ្រីដែលកំសត់ពេលធ្លាប់អត់រោគក្តាមខ្យងធ្វើអាវាស្រែមាខែចំរត់ស្រីទុំពេលនោះខ្ញុំអស់រោទេទៅស្រែចំកាដឹកកូនដាប់ជាមួយបងប្អូនគ្រួសាររួចកាលណាបោកបែនស្រូវដាក់ចុងរុក